អនុញ្ញាតសូមលំអរកាយបាទគោរពបាទជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីមីងបងប្អូនទស្សនិកជនទាំងនៅក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់ថ្មនេះខ្ញុំបាទសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់នេតិសុខភាពដោយខ្ញុំបាទគឺជាម្ចាស់ Channel ចង់ដឹងទេហើយ Channel នេះគឺតែងតែចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងឱសថបុរាណក៏ដូចជាចំណេះដឹងសុខភាពផ្សេងៗឲ្យពុកម៉ែបងប្អូនយកទៅប្រើប្រាស់ប្រកបទៅដោយសុវត្ថិភាពនិងប្រសិទ្ធភាពខ្ពស់ហើយតាំងពីខ្ញុំធ្វើមកគឺរយៈពេលមួយឆ្នាំហើយបងប្អូនបាទជិត2ឆ្នាំហើយបងប្អូនបាទហើយវីដេអូនោះក៏មានច្រើនផងដែរនេះសម្រាប់បងប្អូនដែលគាត់ទៅថ្មីអត់ទាន់ស្គាល់សម្រាប់បងប្អូនដែលគាត់ស្គាល់យូរហើយប្រហែលជាគាត់ដឹងហើយថាខ្ញុំបាទនឹងគឺជាអ្នកចែកចម្លែកចំណេះដឹងទាក់ទងទៅនឹងសុខភាពនឹងគឺច្រើនមែនទែនហើយថ្ងៃនេះនៅតែមានទៀតបងប្អូនខ្ញុំនៅតែមានរុក្ខជាតិឱសថបុរាណជាច្រើនទៀតចែកបងប្អូនទាំងអស់គ្នាបងប្អូនដឹងទេគឺជំងឺក្អកបញ្ហាក្អកបងប្អូនណាក្អកមាន់ហើយនឹងក្អកដោយសារតែបងប្អូនរលាកបំពង់កគាត់អាចដាសាយហើយអញ្ចឹងគាត់ចាប់ផ្ដើមឈឺកហើយគាត់រលាកបំពង់កយើងហូបថ្នាំបារាំងក៏បានដែរប៉ុន្តែបើបងប្អូនចង់សាកល្បងជាមួយនឹងថ្នាំឱសថបុរាណខ្មែរអត់មានអីពិបាកទេបងប្អូនបាទខ្ញុំនឹងជម្រាបជូនបងប្អូនបន្តិចទៀតហើយមុននឹងជម្រាបជូនខ្ញុំបាទសូមបងប្អូនទាំងអស់គ្នាបាទជួយshare វីដេអូនេះផងដែរដើម្បីឲ្យបងប្អូននិយាយលោកតាដែលគាត់ខ្វះខាតគាត់អត់មានលទ្ធភាពក្នុងការចែកប្រើប្រាស់ឱសថអញ្ចឹងណាបងប្អូនបាទហើយគាត់ដូចជាបងប្អូនខ្លះគាត់ក្អកមាន់យូរឆ្នាំហើយរលាកហាងផ្លូវដង្ហើមបាទរលាកបើន័យថាគាត់រលាកសួតណាបងប្អូនបាទហើយគាត់តែងជាក្អកជាប្រចាំអញ្ចឹងទៅគាត់ពិបាកអញ្ចឹងគាត់ចង់ប្រើឱសថបុរាណអញ្ចឹងបងប្អូនចែកម្លែកទៅគឺមិនខុសទេអត់មានអស់ថ្មទូរស័ព្ទទេបងប្អូនគាត់តែចុច share ទៅហើយបងប្អូន subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបានជារៀងរាល់ថ្ងៃអរគុណបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងអញ្ចឹងយើងចូលមកដល់សាច់ការរបស់យើងតែម្ដងអញ្ចឹងមិនពិបាកទេបងប្អូនស្គាល់ផ្កាស្បៃរឿងច្បាស់ទេបាទផ្កាស្បៃរឿងគឺយកអាស្បៃរឿងញីណាមិនមែនស្បៃរឿងឈ្មោលដែលយើងហូបលក់ទេផ្កាស្បៃរឿងនេះបងប្អូនធ្វើបត់តែវាមានក្លិនឈួលបន្តិចបន្តួចមែនប៉ុន្តែគុណតម្លៃផ្នែកឱសថរបស់វាគឺខ្លាំងណាស់ហើយពីមុនមកខ្ញុំធ្លាប់និយាយដែរប៉ុន្តែខ្ញុំឥឡូវនេះខ្ញុំបដោតតែមួយមុខទេដោយសារតែខ្ញុំធ្វើការពិសោធន៍ទៅវាប្រកែមួយមុខនឹងខ្លាំងជាងគេបាទតេតតនឹងបងប្អូនដែលគាត់មានបញ្ហាក្អកហើយនឹងរលាកបំពង់កបើសិនជាយើងហូបយូរទៅគឺហូបឲ្យយូរបងប្អូនបើន័យថាយើងយកទៅប្រើប្រាស់រហូតទៅគឺវាអាចជួយដល់បញ្ហាបងប្អូនដែលគាត់រលាកផ្លូវដង្ហើមដូចជារលាកស្ទងសួតបាទអញ្ចឹងផ្កាស្បៃរឿងនេះគឺមានវិធីសាស្ត្រក្នុងការប្រើមិនមែនចេះតែប្រើទេក្នុងការប្រើប្រាស់នោះគឺងាយស្រួលបំផុតបងប្អូនគ្រាន់តែយកផ្កាស្បៃរឿងរបស់យើងបាទបរិមាណប្រមាណក៏បានដែរបងប្អូនមានច្រើនកាន់តែល្អបងប្អូនបេះនៅពេលដែលវាដោបបងប្អូនដោបអត់ទាន់រីកទេបាទនៅពេលដែលវាដោបល្អកាលណាវារីកវាអាចមានពពួកសត្វល្អិតឬក៏មេរោគផ្សេងៗវាចូលដីទៅច្រើនអញ្ចឹងវាខ្ញុំអត់ចង់ឲ្យបងប្អូនប្រើទេគឺចង់ឲ្យបងប្អូនបេះត្រឹមដោបផ្កាដោបបាទនៅក្តោបទុយប៉ុណ្ណឹងបាទអត់ទាន់រីកបាទហើយបងប្អូនយកទៅហាលឲ្យស្ងួតបាទហាលឲ្យស្ងួតល្អបាទយកទៅហាលឲ្យស្ងួតល្អហាលឲ្យស្ងួតល្អមែនទែនដូចជាសរសៃតែអញ្ចឹងបងប្អូនណាបាទហើយបងប្អូនយកទៅបាទពេលដែលស្ងួតហ្នឹងយើងអាចពលាវាបាទពលាវាឲ្យតូចក៏បានឬបងប្អូនទុកនៅដដែលក៏បានដែរបន្ទាប់មកបងប្អូនយកទៅឆុងទឹកពិសាអត់ពិបាកទេបងប្អូនបាទនៅក្នុងការទទួលទានមួយថ្ងៃយើងហូបបាន3 4 ដងកាន់តែល្អអត់មានប៉ះពាល់ទេបាទបងប្អូនណាអត់មានប៉ះពាល់ទេគឺយើងដាក់ទឹកក្តៅពុះយើងបាទបងប្អូនដាក់តែមុនក៏បានដែរដាក់តែស្បៃរឿងរបស់យើងហ្នឹងចូលនៅក្នុងកែវហើយបងប្អូនចាក់ទឹកក្តៅចូលមកហើយគ្របទុកប្រហែលជា1 នាទីទេបងប្អូនយកមកទទួលទានបាទជាប្រចាំបាទវាមិនត្រឹមតែជួយបាទព្យាបាលបញ្ហារលាកបំពង់កបាទរលាកខាងផ្នែកទងសួតបាទក្អកមាន់ទេប៉ុន្តែវាជួយទៅដល់បងប្អូនដែលមានបញ្ហាលើសឈាមហើយនឹងគេហៅថាជួយដុតបំផ្លាញកូលេស្តេរ៉ុលអាក្រក់បាទពពុះ LDL បាទដែលវាជួយដែលវាបំផ្លាញដែលវាធ្វើឲ្យយើងកើតមានជំងឺលើឈាមហើយនឹងជំងឺដាច់សរសៃឈាមខួរក្បាលបាទគឺរុក្ខជាតិនេះគឺល្អណាស់ខ្ញុំចង់ចែកចម្លែកដល់បងប្អូនទាំងអស់គ្នាហើយខ្ញុំបាទនឹងខំប្រឹងរកផ្សេងទៀតជាច្រើនឲ្យបងប្អូនខ្ញុំមិនព្យាយាមរករុក្ខជាតិណាដែលពិបាករកដែរខ្ញុំតែងតែរករុក្ខជាតិណានៅក្បែរដៃបងប្អូនជានិច្ចបាទឃើញទេបងប្អូនមករយៈក្រោយនេះគឺខ្ញុំតែងតែយករុក្ខជាតិសាមញ្ញឲ្យបងប្អូនប្រើប្រាស់ហើយអ្វីដែលខ្ញុំចែកម្លែកនេះគឺមិនមែនចេះតែថាខ្លួនឯងទេគឺខ្ញុំមានឯកសារផ្ទាល់ខ្លួនខ្ញុំបងប្អូនណាបាទ
đểធ្វើការដកស្រង់ជាពិសេសនេះគឺសិភៅរុក្ខជាតិអក្សរកម្ពុជាតែម្ដងហើយរួមផ្សំជាមួយឯកសារ website ខាងបរទេសជាច្រើនហើយខ្ញុំពិបាករៀបរាប់ថាមានប្រមាណណាដោយសារតែមានច្រើនបាទហើយហ្នឹងហើយបដោតមួយគឺ healthy.com ហ្នឹងគឺខ្ញុំតែងតែយកមកប្រើហើយអ្វីដែលខ្ញុំអត់ពាក្យណាពាក្យបច្ចេកទេសដែលខ្ញុំអត់ទៅចេះខ្ញុំធ្វើការស្រាវជ្រាវ search វាហើយ search ម្ដងទៀតហើយខ្ញុំធ្វើការបកប្រែក៏ដូចជាយកចំណុចដែលល្អជូនពុកម៉ែបងប្អូនហើយវាមិនមែនថាវាល្អបំផុតវាដល់ថ្នាក់វាអត់មានគុណវិបត្តិដែរវាមានបងប្អូនបាទគេឲ្យយើងទទួលទានហ្នឹងគឺយើងទទួលទាននៅក្នុងមួយថ្ងៃហ្នឹងឲ្យបានត្រឹមតែ10ទៅ15ក្រាមទេអញ្ចឹងបងប្អូនសាកគិតមើលបើវាស្ងួតបាទ10ទៅ15ក្រាមគឺអត់ច្រើនទេបាទនៅក្នុង10ទៅ15ក្រាមនៅពេលវាស្ងួតគឺវាតិចមែនតើអញ្ចឹងយើងការទទួលទានត្រឹម4កែវគឺអត់អីទេបាទ4កែវក៏អត់អីទេនៅក្នុងមួយថ្ងៃហ្នឹងបងប្អូនបាទអ្វីដែលចែកចម្លែកអស់ឲ្យបងប្អូនមានប៉ុណ្ណឹងប៉ុន្តែអ្វីដែលចង់សំណូមពរដល់ពុកម៉ែបងប្អូនបាទសូមបងប្អូនcomment ជាជាងការទូរស័ព្ទមកខ្ញុំបាទ comment សួរបងប្អូនណាពេលដែលខ្ញុំមានឱកាសខ្ញុំនឹងឆ្លើយជូនបងប្អូនភ្លាមតែម្ដងបាទអត់ទុកយូរទេបងប្អូនបាទខ្ញុំឆ្លើយហើយសម្រាប់បងប្អូនមួយទៀតខ្ញុំចង់ជូនដំណឹងដល់បងប្អូនថ្មីដែលគាត់អត់ទាន់ដឹងថាខ្ញុំមានលក់ទឹកឃ្មុំបាទមានលក់ទឹកឃ្មុំបាទទឹកឃ្មុំនេះខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាបាទគឺសុទ្ធ 100% ខ្ញុំហ៊ានធានាបាទគេឈ្មោះរបស់ខ្ញុំនៅក្នុង YouTube បាទបងប្អូនស្គាល់ហើយបងប្អូនតាម page ក៏បានស្គាល់បងប្អូនក្នុង TikTok ក៏បានស្គាល់បាទគឺ channel admin standard បាទហើយបងប្អូនមួយចំនួនដែលគាត់ម៉ួយភ្ញៀវដែលគាត់ជាវពីមុនហ្នឹងគឺគាត់នៅតែ call មកខ្ញុំទេជាក់ស្ដែងម្សិលមិញលោកអ៊ំបាទប្រហែលជាជំរាបសួរលោកអ៊ំខាងនៅអូបែកអមបាទមុខសាលា YMS អញ្ចឹងបងប្អូនណាបាទអញ្ចឹងខ្ញុំដាក់នៅក្នុងអាស័យស័នម្សិលមិញបាទអញ្ចឹងបាទគាត់ម្សិលមិញគាត់ជា2លាទៀតហើយខ្ញុំដឹកទៅសាមុនដូចជាគាត់ជិត1ឆ្នាំហើយបាទគាត់ថាយ៉ាងដូចជ្រាបប៉ុន្តែឥឡូវនេះឆ្នាំថ្មីនេះគឺខ្ញុំចាប់ឡើងស្អាតហើយឲ្យគេបិទស្គត់ទៀតហើយសូមអភ័យទោសផងដែរដល់កន្លែងណាបើសិនជាវាមានប្រេះមានបាច់អីបងប្អូនខលមកខ្ញុំវិញបាទខ្ញុំផ្ញើជូនវិញបងប្អូនណាជាក់ស្ដែងដូចម្សិលមួយថ្ងៃនេះបែកមួយដែរខាងទៅអូដឹមបាទអូដឹមបែកមួយបាទខ្ញុំផ្ញើជូនគាត់វិញតែម្ដងបាទផ្ញើជូនគាត់វិញបាទហើយឲ្យគាត់ផ្ញើរូបឲ្យខ្ញុំមើលតិចមកហើយខ្ញុំផ្ញើជូនដល់គាត់វិញអរគុណបងប្អូនទាំងអស់គ្នាសង្ឃឹមថាពុកម៉ែបងប្អូនបាទស្រឡាញ់វីដេអូនេះចែករំលែកចំណេះដឹងនេះបងប្អូនត្រូវការទឹកឃ្មុំបងប្អូនជាវរាល់ការជាវបងប្អូនបាទផ្ញើថវិកាមុនបងប្អូនដែលនៅតាមខេត្តគឺ2ថ្ងៃបងប្អូននៅតាមរាជធានីភ្នំពេញគឺ1ថ្ងៃខ្ញុំផ្ញើតាមក្រុមហ៊ុនមិនផ្ញើតាមឡានឈ្នួលតាក់ស៊ីទេគឺខ្ញុំផ្ញើតាមក្រុមហ៊ុន JNT និងវិរៈបុនធម្មបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរសុខភាពល្អថ្ងៃស្អែកខ្ញុំបាទនឹងធ្វើវីដេអូថ្មីល្អជូនពុកម៉ែបងប្អូនបន្ថែមទៀតអ្វីដែលយើងផ្ទាំងទស្សនីយភាពនោះវាមិនអស្ចារ្យទេបងប្អូនបាទការជួបជាមួយខ្ញុំមុខដដែលប៉ុន្តែអ្វីដែលអស្ចារ្យបំផុតនោះគឺគុណតម្លៃនៅក្នុងសាច់វីដេអូនេះថាបន្ទាប់ពីបងប្អូនទស្សនាវីដេអូរបស់ខ្ញុំទៅមានប្រយោជន៍អីបាទមានប្រយោជន៍អីហើយយកទៅប្រើប្រាស់ដើម្បីសុខភាពបងប្អូនទេអត់មានដើម្បីខ្ញុំបាទទេហើយខ្ញុំចែកចម្លែកនេះគឺតាមរយៈឯកសារច្បាស់លាស់មិនមែនចេះតែចែកចម្លែក share អ្វីដែលជាការមិនពិតដើម្បីបំផុសបំផុលយកតែ like យកតែ share យកតែ view ទេបងប្អូនបាទបងប្អូនដឹងហើយនៅក្នុង YouTube ស្រុកខ្មែរគឺអត់មានបានលុយប្រហែលទេអត់មានបានលុយប្រហែលទេបងប្អូនហើយអញ្ចឹងអ្វីដែលចែកចម្លែកនេះគឺដោយចិត្តដោយអារម្មណ៍ដោយបេះដូងរបស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបានសុខភាពល្អទាំងអស់គ្នាហើយបានចេះចាំដោយសារតែសម័យបច្ចុប្បន្ននេះយុវវ័យមួយចំនួនតូចបាទដែលគាត់មិនងាកចាប់ទៅលើការអានសិភៅមិនសូវចាប់អារម្មណ៍ទៅលើការសិក្សាចំណេះដឹងខាងផ្នែកហ្នឹងទេបងប្អូនបាទប៉ុន្តែខ្ញុំចង់ចែកចម្លែកនេះក៏ជាកត្តាមួយដែលជំរុញឲ្យពួកគាត់ដែរដោយសារគាត់ចូលចិត្តមើលទូរស័ព្ទមើល YouTube អញ្ចឹងអ្នកខ្លះគាត់ថាខ្ញុំក្មេងបាទហើយអីក៏ខ្ញុំធ្វើបាទ YouTube ចេះអញ្ចឹងហើយដែលខ្ញុំចេះខាងផ្នែកហ្នឹងបងប្អូនអត់មានអីពិបាកទេជាងការសិក្សាស្រាវជ្រាវទេបងប្អូនបាទឲ្យតែយើងមានចិត្តមានបេះដូងមានឆន្ទៈបាទក្នុងការស្រាវជ្រាវគឺអត់មានអីត្រូវថាអូធ្វើមិនបានទេបងប្អូនទោះក្មេងប៉ុណ្ណាក៏ដោយមិនមែនចង់និយាយចឹងទេបានន័យថាស្របជាមួយនឹងចំណេះដឹងរបស់យើងដែរខ្ញុំបានរាល់ថ្ងៃខ្ញុំគឺគ្រូបង្រៀនបងប្អូនណាផ្នែកអក្សរសាស្ត្រខ្មែរអញ្ចឹងខ្ញុំតើតទៅនឹងអក្សរសាស្ត្រខ្មែរគឺខ្ញុំដឹងខាងប្រវត្តិខាងក្បួនបាទក្បួនខ្មែរក្បួនតម្រាអីច្រើនបាទអញ្ចឹងហើយវាតោងចិត្តតោងអារម្មណ៍តោងមនោសញ្ចេតនារបស់ខ្ញុំមកលើចំណុចហ្នឹងដែរបាទប៉ុន្តែមួយទៀតគឺខ្ញុំចេះភាសាអង់គ្លេសច្រើនមិនច្រើនប្រហែលទេបងប្អូនមិនមែនអួតអាងទេប៉ុន្តែខ្ញុំធ្លាប់បរៀនអង់គ្លេសគេបាទខ្ញុំបរៀនតាំងពីខ្ញុំឆ្នាំ2013មកបាទមុនឆ្នាំ2013ទៀតពេលខ្ញុំនៅរៀនក៏ខ្ញុំទៅបរៀនគេដែរ
bạn nhầm nó riêng hạ thì đọc nhầm tôi phải riêng là bây giờ thay pika thì mẹ riêng cua và thay luôn anh tiệt và bạn như pika riêng cứ mình ban riêng phong phú thế trầm bạn nhà bắt đấy bằng bồn bạn tay đời thà trôi chặt và lọp cả lời riêng cứ tay tại ban sơ bậc cải ở con bằng bồn ở đây chân trai chủng lại phần nắng chun post sọc phiệp lò mà đón tiết hay bằng bồn share video này ngày sai trong đường bàn phơi video thay chung bằng bồn chim riệp lì